ក្នុងភព3យើងហ្នឹងដូចពន្ធនាគារអញ្ចឹងហើយកម្មហ្នឹងជាអ្នកដូចថាមេមេគុកអញ្ចឹងណាហ្នឹងឯងកម្មហ្នឹងអ្នករៀបចំថាអត់ត្រូវដាក់ទោសឲ្យធ្ងន់ព្រោះអ្នកនឹងបានប្រព្រឹត្តបញ្ញវេរាបាណារិបាតឬក៏មិនដឹងគុណព្រះពុទ្ធពធប្រសង្ឃមិនដឹងគុណមេត្តាបិតាបៀតបៀនមេត្តាបិតារហូតអនន្តរិយកម្មសម្រាប់មេត្តាបិតាអាហ្នឹងគឺដាក់ទោសឲ្យធ្ងន់កម្មទៀតជាបច្ច័យកម្មហ្នឹងមិនមែនស្ដេចយមរាជយមបុបាលអីទេកម្មរៀងរៀងខ្លួនណាហ្នឹងឯងដែលកើតឡើងហើយព្រោះអាស្រ័យកិលេសហ្នឹងដែលនាំឲ្យកើតកម្មហ្នឹងអាហ្នឹងវាច្បាប់ធម្មជាតិច្បាប់នៃជីវិតសត្វលោកហ្នឹងណាវាមានថាធម្មតាធัวអញ្ចឹងហ្នឹងឯងអត់មានទេវតាប្រអិនប្រព្រំអ្នកចាត់ចែងរៀបចំទេទេវតាប្រអិនប្រព្រំហ្នឹងក៏នៅលើកម្មអ្នកចាត់ចែងរៀបចំដូចតែគ្នាឲ្យតែមានជីវិតិន្ទ្រីគឺនៅលើកម្មរៀបចំហើយហ្នឹងឯងណាព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងមកព្រះអង្គសម្ដែងមានកម្មសឲ្យវិបាកសក្នុងអង្គុត្តរនិកាយចតុកនិបាតណាកម្មសនេះសំដៅយកកុសលកម្មប៉ុន្តែយកតែលោកយៈឯងកណាយកតែលោកយៈឯងកម្មសឲ្យវិបាកសកម្មខ្មៅគឺបាបឲ្យវិបាកខ្មៅណាហើយវាមានយើងធ្វើបុណ្យក៏មានធ្វើបាបក៏មានលាយគ្នាអញ្ចឹងគេថាកម្មទាំងសទាំងខ្មៅនាំឲ្យមានវិបាកហ្នឹងផលផលដល់ឆ្អិនហ្នឹងហៅថាវិបាកហ្នឹងទាំងសទាំងខ្មៅហ្នឹងហើយជួនកាលកំពុងទទួលនៅផលបុណ្យណាផលបុណ្យកុសលវិបាកហ្នឹងស្រាប់តែវាមានកម្មខ្មៅបាបនឹងឲ្យផលមកអញ្ចឹងទៅទទួលគ្រោះថ្នាក់អីអញ្ចឹងណាឲ្យលាយគ្នាអញ្ចឹងហ្នឹងគឺបីហើយណាមួយកម្មសឲ្យវិបាកសពីរកម្មខ្មៅឲ្យវិបាកខ្មៅបីកម្មទាំងសទាំងខ្មៅមិសកៈឲ្យវិបាកទាំងសទាំងខ្មៅហ្នឹងហើយដូចជានៅឋានមនុស្សយើងហ្នឹងហ្នឹងពិសេសហើយហ្នឹងដូរផ្លាស់គ្នាភ្លាមភ្លាមហ្នឹងបន់ឲ្យផលទៅបាបដដើមឱកាសពេលវេលាឲ្យផលអញ្ចឹងទៅហ្នឹងហើយកំពុងតែទទួលទានបាយឆ្ងាញ់ហ្នឹងអាហ្នឹងកុសលវិបាកឲ្យផលបន់ហ្នឹងទៅពេលទៅពេលទៅស្រាប់ចំគ្រោះមកក្របគ្រួបឆែតថ្មិញអស់អាហ្នឹងគឺបាបឲ្យផលវាឲ្យអញ្ចឹងឲ្យលាយគ្នាកំពុងកុសលវិបាកហ្នឹងណាហ្នឹងហើយបាបឲ្យផលព្រឹបមកអញ្ចឹងអាហ្នឹងគ្រាន់តែបន្តិចបន្តួចហ្នឹងហ្នឹងហើយធំដុំទៅដូចថាទៅដោយរថយន្តទៅយន្តហោះអីចឹងទៅមានបុណ្យហើយបានធ្វើដំណើរតាមរថយន្តតាមយន្តហោះអីនោះស្រាប់តែគ្រោះថ្នាក់ព្រឹបចឹងទៅអាហ្នឹងបាបឲ្យផលចឹងអាហ្នឹងគឺកម្មដែលមានទាំងសទាំងខ្មៅឲ្យវិបាកទាំងសទាំងខ្មៅអញ្ចឹងហ្នឹងឯងវាមិនមែនលាយចូលគ្នាដោយយើងលាយទឹកជាមួយទឹកដោះគោអីចឹងទៅនោះទេអាហ្នឹងវាគ្រាន់តែថាក្នុងឱកាសពេលវេលាដែលយើងនៅក្នុងកំណើតជាមនុស្សនេះណាហ្នឹងឯងមានបាបឲ្យផលរួចទៅបុណ្យហ្នឹងក៏ដណ្ដើមឱកាសពេលវេលាឲ្យផលមកវិញមកចឹងទៅទៅតាមហ្នឹងដែលក្នុងបុណ្យអីមួយអញ្ចឹងយើងមិនមែនធ្វើតែបុណ្យសពទៅទេអានោះវាមានបាបផងអញ្ចឹងណាដូចគេហៅថាយើងសម្លាប់ សត្វមន់ទាជ្រូកគោអីចឹងទៅអាហ្នឹងវាបាបហើយតែយើងសម្លាប់ហ្នឹងដើម្បីធ្វើបុណ្យណាមុនលោកឆាន់អីអីហ្នឹងចឹងទៅទូលភ្ញៀវទូលអីចឹងណាហ្នឹងហើយអាហ្នឹងគឺថាកម្មហ្នឹងវាមានបុណ្យផងបាបផងអញ្ចឹងកម្មហ្នឹងវាមានសគឺបុណ្យក៏ខ្មៅគឺបាបអញ្ចឹងដល់ពេលវាឲ្យផលទៅវាឲ្យអញ្ចឹងដូចថាបុណ្យឲ្យយើងកើតជាមនុស្សមានទ្រព្យសម្បត្តិមានបានអីចឹងទៅដល់ទៅកំពុងសុខសប្បាយមានបានបាបឲ្យផលទៅឲ្យឈឺអីចឹងទៅហ្នឹងហើយរួចទៅបាត់បង់ជីវិតទៅដោយទោសនៃបាណារិបាតហ្នឹងហ្នឹងហើយដែលក្នុងដែលថាកម្មទាំងសទាំងខ្មៅឲ្យវិបាកទាំងសទាំងខ្មៅហ្នឹងហ្នឹងហើយ។